รีบสู้บองปอนจิตีสลันทั้งไงนี้ขยมเมียนสิเพลละอมวยโดยได้เลือกรอบบองปอนบานคืนสระพายคือขยมจูบโลกสินสีสมุดเนมันตีดับปรำเสดาวสะใส่กาวจำนับกอดกีเจียเนี่ยกับไว้ได้เมียนไว้จำนะจราหนบำพดได้ในขยมเลือกสนาได้ในปนระบาดโลกมองในใจนี้คือได้สาคลังสาขังขนมนี้ขยมเจียเจท่าบองปอนก็ปะหายใจจังดังนังจังสไฟโยโดยจีขยมได้หอยสิเพลนี้ขยมเจียเจท่าขนมกรมครูสาขมายปะหายจีมินตัดนะหอยใต้สดางตีขยมหนึ่งอ่านจูนในเรื่องราวต่างอ่อนนี่จำเรียบจูนดอลบองปอนได้สลันโจจัดการอ่านสิเพลเป็นใต้โลกมันเป็นเป็นอ่านใต้โลกอ่านสดับการอธิบายระบบขยมขนมในดามแต่งสรงตามสิเพลนี้โดยต่อเตยนี่ขยมส้มทันเตยภัยโตปีบองปอนเนี่ยสดับพ้องโดยขยมส้มอัญญาตอ่านอารมณ์กถาโลกูกายจนับติ๊กขยมบ้านกายจำนับสับทั้งไงเมียนอายุ70 ឆ្នាំជាមន្ត្រីចូលនិវត្តន៍កំពុងរស់នៅតែម្នាក់ឯងឯកានៅក្នុងបន្ទប់ជួលតូចមួយនារីជាធានីភ្នំពេញពេញមួយជីវិតខ្ញុំបានស្គាល់គ្រប់រសជាតិទាំងអស់ធ្វើឲ្យខ្ញុំមិនអាចបំភ្លេចបានហើយទុកជាបទពិសោធន៍ប្រចាំជីវិតគិតទៅក្នុងជីវិតចុងក្រោយនេះខ្ញុំមានជំងឺប្រចាំកាយមួយយ៉ាងដែលពុំមានថ្នាំព្យាបាលនោះគឺជំងឺផ្លូវចិត្តជំងឺផ្លូវចិត្តនេះកើតឡើងដោយសារតែខ្ញុំបានឆ្លងកាត់រឿងរ៉ាវដ៏រន្ធត់ជាច្រើនក្នុងអំឡុងពេលខ្ញុំជាប់ឃុំឃាំងនៅមន្ទីរ15ភូមិ3ឃុំពោបានស្រុកកោះធំខេត្តកណ្ដាលក្នុងរបបប្រល័យពូជសាសន៍ខ្មែរក្រហមរវាងឆ្នាំ1975ដល់ឆ្នាំ1979សម្រាប់រូបខ្ញុំផ្ទាល់ខ្ញុំបានជួបប្រទះនៅរឿងរ៉ាវមហាសែនវេទនាក្នុងមន្ទីរ15ដោយមានទំហំទុកនិងសេចក្តីឈឺចាប់ធ្ងន់ធ្ងរណាស់ពុំអាចប្រដូចឬក៏វាស់បានឡើយខ្ញុំដឹងថាជំងឺផ្លូវចិត្តមិនមែនមានតែខ្លួនខ្ញុំម្នាក់ទេប្រកាសជាមានប្រជាជនខ្មែរច្រើនណាស់ដែលកំពុងរងគ្រោះព្រោះពួកគាត់សុទ្ធតែបានឆ្លងកាត់រឿងរ៉ាវដ៏រន្ធត់ខុសៗគ្នាក្នុងរបបវាលពិឃាតជួបការនិរិះព្រាត់ប្រាសមនុស្សជាទីស្រឡាញ់ជួបទុក្ខលំបាកវេទនាថ្លែងមិនអស់និងការរងទារុណកម្មដ៏ឃោរឃៅយងខ្នងផ្សេងទោះជារឿងរ៉ាវនេះបានកន្លងផុតទៅជាង40ឆ្នាំក៏ដោយក៏វានៅតែស្ថិតក្នុងវិញ្ញាណខ្ញុំគ្មានថ្ងៃភ្លេចដែរយប់ខ្លះខ្ញុំសុបិនឃើញទស្សនវិជ្ជាក្នុងមន្ទីរ15និងការធ្វើទារុណកម្មខ្ញុំស្រែកទាំងភ័យរន្ធត់រហូតភ្ញាក់ក្រញាងក្រមៀនក្រៅពីទំហំនៃការឈឺចាប់នេះខ្ញុំក៏នៅតែដិតដាមជាប់នៅរឿងរ៉ាវចុងក្រោយជាមួយនឹងអធិរាជសម្លេងមាសស៊ិនស៊ីសមុទ្រស្ដេចចម្រៀងនៅកម្ពុជាក៏បានជាប់ឃុំនៅក្នុងមន្ទីរ15ជាមួយខ្ញុំមុនពេលលោកត្រូវឃាតករយកទៅសម្លាប់ដោយចង់បង្ហាញការពិតនិងចង់បន្ធូរសេចក្តីសោកសៅខ្ញុំបានចំណាយពេលជាង2ខែអង្គុយសរសេររឿងរ៉ាវសំខាន់ដែលខ្ញុំបានឆ្លងកាត់នៅក្នុងមន្ទីរ15ទាំងលំបាកនិងរំជួលចិត្តខ្ញុំអង្គុយសរសេរដោយសេចក្តីព្យាយាមបំផុតព្រោះសេចក្តីឈឺចាប់ពេញទ្រូងខ្ញុំមានទំហំធ្ងន់ណាស់បណ្ដាលឲ្យខ្ញុំសរសេរបានបន្តិចក៏ត្រូវដាក់ដងពកាចុះសងំស្រក់ទឹកភ្នែកម្នាក់ឯងដោយអារម្មណ៍នឹកទៅដល់ទិដ្ឋភាពទាំងនោះហាក់នៅថ្មីតែបានការជំរុញលើកទឹកចិត្តពីគ្រប់មជ្ឈដ្ឋាននិងចង់បន្សល់ទុកនៅសក្ខីកម្មប្រវត្តិសាស្ត្រខ្ញុំក៏បដិញ្ញាព្យាយាមសរសេររឿងរ៉ាវសំខាន់នេះរហូតដល់ចប់ជាស្ថាពរខ្ញុំសន្មតចំណងជើងសំណេររឿងពិតនេះថាខ្ញុំជួបលោកស៊ិនស៊ីសមុទ្រនៅមន្ទីរ15កម្រងរឿងរ៉ាវដែលខ្ញុំបានឆ្លងកាត់នេះជារឿងរ៉ាវពិតឥតខ្លាំងឬក៏ប្រឌិតឡើយក្រៅពីមរតកប្រចាំជីវិតសៀវភៅនេះអាចជាឯកសារពិគ្រោះដ៏សំខាន់មួយសម្រាប់ប្រជាជនខ្មែរជុំវិញរឿងរ៉ាវមន្ទីរ15ពិសេសជីវិតចុងក្រោយរបស់អធិរាជស៊ិនស៊ីសមុទ្រស្ដេចចម្រៀងតែមួយគត់របស់ជាតិខ្មែររាជធានីភ្នំពេញថ្ងៃទី18ខែឧសភាឆ្នាំ2023កែវចំណាប់ម្ចាស់ស្នាដៃបងប្អូនអ្នកស្ដាប់ជាទីស្រឡាញ់ដោយការគោរពស្រឡាញ់ទៅដល់ស្នាដៃនិពន្ធកវីដែលមានវ័យចាស់ជរាទៅហើយនាងខ្ញុំសូមអនុញ្ញាតអាននៅអត្ថបទនៃបទឧទ្ទិសរបស់លោកដើម្បីជូនទៅដល់លោកអ្នកស្ដាប់សូមឧទ្ទិសស្នាដៃនេះជូនចំពោះដួងវិញ្ញាណក្ខន្ធអធិរាជសម្លេងលោកស៊ិនស៊ីសមុទ្រដួងវិញ្ញាណក្ខន្ធតារាភាពយន្តខ្មែរគង់សំអឿននិងប្រជាជនខ្មែរដែលបាត់បង់ជីវិតយ៉ាងខ្លោចផ្សាក្នុងមន្ទីរឃុំឃាំង15ភូមិ3ហៅភូមិក្បាលជ្រោយ
ឃុំពោបានស្រុកកោះធំខេត្តកណ្ដាលក្នុងរបបកម្ពុជាប្រជាធិបតេយ្យដួងវិញ្ញាណក្ខន្ធភរិយាដ៏កំសត់នៃខ្ញុំនិងបងប្អូនប្រជាពលរដ្ឋខ្មែរនៅទូទាំងប្រទេសដែលបានស្លាប់ក្នុងរបបប្រល័យពូជសាសន៍ខ្មែរក្រហមដួងវិញ្ញាណក្ខន្ធយុទ្ធមិត្តយុទ្ធនារីបានពលីអាយុជីវិតក្នុងចម្បាំងសង្គ្រាមរវាងឆ្នាំ1970ដល់ឆ្នាំ1975ដួងវិញ្ញាណក្ខន្ធយុទ្ធមិត្តយុទ្ធនារីដែលបានពលីជីវិតក្នុងបបផហេតុរំដោះជាតិមាតុភូមិឲ្យរួចផុតពីក្រញាំបិសាចព្រៃខ្មែរក្រហមប្រល័យពូជសាសន៍ជាតិឯងលោកកៅចំណាប់កើតនៅថ្ងៃទី14ខែឧសភាឆ្នាំ1946ក្នុងគ្រួសារកសិករដ៏ក្រីក្រមួយនៅក្នុងភូមិព្រែកតាដួងឃុំព្រែកថ្មីស្រុកកោះធំខេត្តកណ្ដាលលោកគឺជាកូនប្រុសច្បងក្នុងចំណោមបងប្អូនបង្កើត5នាក់ឪពុករបស់លោកឈ្មោះកៅចោមអ្នកម្ដាយឈ្មោះប៊ូថៃនៅក្នុងអំឡុងឆ្នាំ1954លោកកៅចំណាប់មានអាយុ8ឆ្នាំហើយបានចូលសិក្សាសាលាបឋមសិក្សានៅវត្តព្រែកតាដួងឆ្នាំ1960លោកបានប្រឡងបឋមសិក្សាហើយបានបន្តការសិក្សានៅអនុវិទ្យាល័យមហាក្សត្រីយានីព្រះស៊ីសវត្តកុសមនារីរតន៍នៅក្នុងស្រុកកោះធំខេត្តកណ្ដាលឆ្នាំ1963លោកបានមកប្រឡងយកសញ្ញាបត្រឌីប្លូមនៅមណ្ឌលវិទ្យាល័យតាខ្មៅប្រឡងជាប់ហើយលោកក៏បានបន្តការសិក្សានៅវិទ្យាល័យសង្គមរាស្ត្រនិយមម្ដុំចំការមនរាជធានីភ្នំពេញដោយស្នាក់អាស្រ័យជាមួយព្រះសង្ឃនៅកុដិលេខ14ក្នុងវត្តសំពៅមាសដើម្បីបន្តការសិក្សាពេលស្នាក់នៅកុដិ14នោះគឺលោកមានមិត្តភ័ក្តិជិតស្និទ្ធម្នាក់មានឈ្មោះថាសុភ័ណ្ឌរៀននៅថ្នាក់ទី2នៃវិទ្យាល័យសង្គមរាស្ត្រនិយមដូចគ្នាទំនាក់ទំនងរវាងលោកនិងមិត្តភ័ក្តិលោកម្នាក់នេះប្រៀបបីដូចជាលលោកញីឈ្មោលហើយរៀងរ៉ាវអាកំបាំងរាក់ជ្រៅទាំងអម្បាលម៉ានពួកគាត់តែងតែរៀបរាប់ប្រាប់គ្នាទៅវិញទៅមកជានិច្ចសុភ័ណ្ឌតែងតែនិយាយប្រាប់ពីរឿងរ៉ាវស្នេហាផ្ទាល់ខ្លួនរបស់គាត់ជាមួយនឹងនារីកូនអ្នកមានម្នាក់ឲ្យលោកចំណាប់ស្ដាប់ជាហូរហែថ្ងៃមួយក្នុងឆ្នាំ1967ពេលឈប់សម្រាកសុភ័ណ្ឌបានណាត់ជួបនឹងនារីគូស្នេហ៍ដ៏ពុះកញ្ជ្រោលរបស់គេដើម្បីបញ្ជាក់អំពីសេចក្តីស្នេហាដោយស្បត់ស្បែកជាមួយគ្នានៅកន្លែងសាងស្នេហ៍ក្នុងវត្តបាក់ខែងនៃជាយក្រុងភ្នំពេញក្រោមពន្លឺព្រះទនករចោលរស្មីស្រទន់នាពេលសាយ័ន្តជាពេលដែលពួកគេបានណាត់ជួបគ្នាសុភ័ណ្ឌបន្លឺវាចាដោយអារម្មណ៍មិននឹងណថាពេលបងទៅឆ្ងាយពីអូនចិត្តបងតែងតែនឹកអូនជានិច្ចនឹកឥតលះហាមចិត្តមិនបានចង់តែនៅនិតនិតចិត្តអូនចង់ស្ដាប់ចង្វាក់បេះដូងអូនហើយក៏ចង់ដឹងចិត្តអូនថាតើនឹកដល់បងខ្លះដែរទេនិយាយដល់ត្រឹមនេះសុភ័ណ្ឌដកដង្ហើមវែងបន្តិចរួចពោលថាបងបារម្ភណាស់ខ្លាចក្រែងថ្ងៃណាមួយលោកប៉ាអ្នកម៉ាក់របស់អូនលោកបានជ្រាបរឿងរ៉ាវរបស់យើងលោកអាចបង្រាត់អូនឲ្យឆ្ងាយពីទ្រូងបងព្រោះបងជាកូនអ្នកក្ររស់នៅជ្រកកោនតាមវត្តអារាមឯអូនគឺជាកូនអ្នកមានរស់នៅក្នុងប្រគល់អភិជនសុភ័ណ្ឌដកដង្ហើមធំជាថ្មីធ្វើឲ្យនារីជាគូស្នេហ៍ចោលកន្ទុយភ្នែកទាំងគូសម្លឹងមកគូសង្សារដោយក្តីស្រឡាញ់អាណិតហើយប្តេកខ្លួនទៅលើស្មាប្រុសស្នេហ៍ដោយវាចាថ្នមថ្នមលួងលោមថាបងគិតច្រើនតែម្នាក់ឯងពេកហើយអូនធ្លាប់បានបញ្ជាក់ប្រាប់បងច្រើនដងហើយថាអូនស្មោះស្ម័គ្រតែលើរូបបងម្នាក់គត់ពុំមានចិត្តបែកបែកពីបងឡើយបានឮសម្ដីសង្សារបែបនេះសុភ័ណ្ឌហាក់មានអារម្មណ៍ធូរស្បើយអស់កង្វល់ក្នុងចិត្តហើយតបភ្លាមវិញថាបងជឿចិត្តអូនគឺជាពាក្យពិតរបស់អូនបងអស់ចិត្តនឹងមិនបន្ទិលទៀតទេឯចិត្តបងវិញក្នុងមួយជាតិនេះបងសច្ចាក្នុងចិត្តថានឹងស្មោះស្ម័គ្រគ្មានថ្ងៃបែកបាយពីរូបអូនឡើយគូស្នេហ៍ទាំងពីរបន្តសារសងគ្នាយ៉ាងរំជួលចិត្តក្រោមផ្ទៃមេឃពណ៌ខៀវខ្ចីលាយខ្យល់ជំនោបក់រំភើយហាក់ដូចជាអបអរសាទរឲ្យពរជ័យដល់គូស្នេហ៍ភក្តីទាំងពីរពួកគេផ្ដេកផ្ដិតបបងឯថ្នាក់ថ្នមគ្នាទៅវិញទៅមកមិនចេះនឿយណាយពេលលាចេះតែកន្លងផុតទៅរយៈពេល7ឆ្នាំគូស្នេហ៍មួយគូនេះមានស្នេហាលួចលាក់បិទបាំងមិនឲ្យមិត្តភ័ក្តិឬក៏ឪពុកម្ដាយទាំងសងខាងដឹងឡើយ